ចាអរលោកលោកស្រីនិងបងប្អូនស្ងួនភ្ងាជីទីឆ្លឡាញ់ក្នុងព្រះអម្ចាស់ព្រះយេស៊ូវរយៈពេលគន្លងទេយើងខ្ញុំទឿជាក់ថាលោកអ្នកពិតជាបានជួបប្រទះជាមួយនឹងសក្តីពិតផ្សេងៗដែលមានបង្កប់ទុកនៅក្នុងព្រះបន្ទូលព្រះជាម្ចាស់ជាមិនខានជាបន្តទៅទៀតនេះយើងខ្ញុំសូមគ្រប់អញ្ជើញលោកអ្នកសេចញ្ចឹងកត់មឺព្រះបន្ទូលព្រះជាម្ចាស់ជាមួយនឹងយើងខ្ញុំចាឥឡូវនេះសូមលោកអ្នកដែលជាសខាការណ៍ទាំងអស់បើទៅព្រះគម្ពីរយ៉ូគជំពូកទី1ខ1ដល់ខ5 កាណាយងនីយអំពីការប្រៃចិត្តគំនិតយងតែនីយអំពីកិរិយាឈប់ប្រព្រឹត្តអំពើមិនគូកបៃមកដល់តាមកលលងធွာតួជាធွာនោះមានស្ថានបែបណាក៏ដោយក្នុងព្រះកំពីប៊ីបកាណានីយអំពីការប្រៃចិត្តច្រើនតែនីយការប្រៃចិត្តពីអំពើល្អមកជឿលឿព្រះអមម្ចាស់យេស៊ូជាអង្គសង្គ្រោះការប្រៃចិត្តប្រភេទនេះទៀមទ ੀਆਂ ឲ្យបកលម្នាក់ទៅទូស្គាល់ថាអំពើរបស់ខ្លួនទូល្អយ៉ាងណាក្ដីมันអាចនាំខ្លួនរួយពីអំពើបាបបានទេ នៃចម្ពោះប្រណិតនៃព្រះជាម្ចាស់អង្គល្អរបស់មនុស្សប្រៀបឧបមាដូចជាគ្រោណាត់កោខ្វក់ប៉ុណ្ណោះសំបីភ្នែករបស់យើងក៏ចេះវិនិច្ឆ័យជនណាម្នាក់ដែលមានកិរិយាអួតខ្លួនថាជាអ្នកមន្តាសារភាពថាខ្លួនធ្វើខុសដែរការប្រាយចាត់ពីអង្គល្អមកទទួលជឿលើភ ীপ បរិសិទ្ធនៃព្រះមានសម្ដែងនៅក្នុងការគំពីយោគហើយយើងចាប់ផ្ដើមសិក្សាខ្លឹមសារនៃការប្រាយចាត់ដូចតទៅចាដើម្បីសិក្សាប្រកគំពីយោបានស៊ីជ្រឺយងខ្ញុំសូមគ្រប់អញ្ជើញលោកអ្នក ត្រីមបកាព្រមទាំងសិភើដើម្បីកត់ត្រាចំណុចសំខាន់នានាដែលបកស្រាយដោយលោកគ្រូគੁੰវៀគុងផុនឆុនកាន់ព្រះកម្ពីយោបសក្តិផ្ដើមនឹងចម្ពុកមួយពីខមួយដល់ខ5កាន់ព្រះកម្ពីយោបជាកម្ពីដែលមានលក្ខណៈដោយឡែកជាឆ rarn ប្រភេទគូឲ្យយើងកត់សម្គាល់យ៉ាងខ្លាំងព្រះទៀតកម្ពីនេះជាសំណេរដែលមានគុណភាពខ្ពស់នៅក្នុងចំណោមស្នាដៃរបស់មនុស្សលោកដែលធ្លាប់បាននិពន្ធកន្លងមក យើងអាចរាប់ព្រះគម្ពីរយូបថាជាគម្ពីរគំណាបដែលមានលក្ខណៈដូចព្រះគម្ពីរតនុស្សដំកើងគម្ពីរសភាសិតសាស្តាបទចម្រៀងសាឡមូននិងព្រះគម្ពីរបារិទេវៈដោយឡែកបទគំណាបនៅក្នុងគម្ពីរយូបមិនសិសេរជាពីាកចងជួននៅក្នុងភាសាដើមគឺជាភាសាហេប្រឺគម្ណាបនៅក្នុងកាន់ព្រះគម្ពីរយូបគ្រាន់តែជាពីាកដែលគេយកមកនយាយច្រំដែលច្រំដែលឬជាសេចក្តីដែលគេសិសេរជារបៀបឆ្លើយឆ្លងសាកចុះឡើង ពន្តែទុបៃមានលក្ខណៈបែបនោះក៏ដោយអត្ថបទជាភាសាហេប្រឺព្រះកម្ពីយូបសសេរក្នុងទងទ្រីជាលក្ខណៈកំណាបធម្មតាឲ្យតែអត្ថបទឆ្លាយឆ្លងគេរាប់ថាជាប្រភេទកំណាបទាំងអស់នៅក្នុងអសសិលសម័យបច្ចុប្បន្នក៏មានសំនីប្រភេទនោះដែរអត្ថបទដែលនិពន្ធដោយលោក Homer ដែលមានចំណងជើងថាឋានសូឡូកេក៏សសេរយកលំនាំតាមកំណាបរបស់ភាសាហេប្រឺនេះដែរ យើងមិនដឹងច្បាស់ថាអ្នកណាជាអ្នកសិសេរកាន់ព្រះគម្ពីរយូបទេអ្នកខ្លះនិយាយថាប្រហែលជាលោកម៉ូសេអ្នកខ្លះទៀតគេសន្មត់ថាអ្នកសិសេរព្រះគម្ពីរយូបមានជាអាចដូចជាលោកអេសារាស្ដេចសាឡូមូនលោកយូបខ្លួនលោកផ្ទាល់ហើយនឹងលោកអេលីហ៊ូ នៅក្នុងការព្រះគម្ពីរយោបយើងឃើញមានឈ្មោះអេលីហ៊ូសំដាយមតិរបស់លោកជាចរើនលើកចរើនសាអ្នកដែលចង់លើកទឹកចិត្តដល់លោកយោបពេលលោកមានទុក្ខលំបាកបុគ្គលដែលមានលក្ខណៈដូចលោកអេលីហ៊ូបើគ្មានគាត់ក៏មិនជាអ្វីដែរអ្នកដែលគេអះអាងថាលោកអេលីហ៊ូជាអ្នកសរសេរការព្រះគម្ពីរយោបពីព្រោះគេយកយោបជំពូក32 ខ16និង17មកធ្វើជាការអះអាងយ៉ាងត្រឹមត្រូវខនោះសំដែងថាតើគួរឲ្យខ្ញុំរងចាំទៀតដោយព្រោះតែគេមិនព োল ទៀតហើយស្ងៀមនៅឥតឆ្លើយទៅទៀតឬអីទេចំណៃខាងខ្ញុំវិញចង់ឆ្លើយដែរខ្ញុំនឹងសំដែងគណិតរបស់ខ្ញុំទោះបីលោកអេលីហ៊ូមានប្រសាសន៍ថាខ្ញុំនឹងសំដែងគណិតខ្ញុំដូច្នេះក៏ដោយយើងមិនតวนអាចសន្និដ្ឋានបានថាលោកជាអ្នកសរសេរទេ ប៉ុន្តែទោះជាយ៉ាងនោះក៏ដោយយើងឃើញថាលោកអេលីហ៊ូលោកសសេជាសັບពានាមដែលយកនាមរបស់លោកផ្ទាល់មកប្រើតែម្ដងបន្តពីវគ្គទី1បានចប់សពគ្រប់តើយើងឃើញថាលោកអេលីហ៊ូចាប់ហក់ចូលសៃវិននៃការសន្តានានោះដែរដោយសារមូលហេតុនេះឲ្យបានជាមានគេសន្និដ្ឋានថាលោកអេលីហ៊ូប្រហែលជាអ្នកសសេព្រះកម្ពីយូប។ម្យ៉ាងវិញទៀតយើងមិនអាចដឹងថាតើលោកយោគរស់ក្នុងសម័យណាមួយក៏ទេដែរ។ យើងក៏មិនដែលដឹងថាតើលោករស់នៅទីណាអ្នកខ្លះថាគាត់រស់នៅស្រុកឧសយើងមិនដឹងថាស្រុកឧសស្ថិតនៅទីណាជាប្រកបឡើយសម្រាប់ថ្ងៃការសន្និសីទអភិភូមិសាស្ត្រស្រុកឧសគ្រាន់តែជាការប៉ាន់ប្រមាណទៅប៉ុណ្ណោះដូច្នេះបើយើងចង់រកទីកន្លែងនេះទៅវិលីដែលគេសរសេរកັນព្រះគម្ពីរយូបយើងមិនអាចដឹងបានទាល់តែសោះហេតុការនេះមានមនោនារីម្នាក់ធ្វើការអះអាងឲ្យហូរបត់ពីដំណើនេះទេ បតាមការសន្និដ្ឋានរបស់យើងកំពីយោបសេសេឡើងនៅក្នុងគ ්‍ර ៀពួកអាយាកោតាមទំនងយើងឃើញថាលោកយោបប្រហែលជាស្គលលោកយ៉ាកុបយ៉ាងច្បាស់លាស់នៅក្នុងព្រះគម្ពីរយោបដើមមូលມັນເຄີ й មានសម្ដែងអំពីក្រឹតវិន័យរបស់លោកម៉ូសេទេតក្កតងនឹងដំណើនេះយើងអាចសន្និដ្ឋានបានថាកំពីយោបប្រហែលជាសេសេមុនហេតុការដែលកើតឡើងនៅក្នុងព្រះគម្ពីរនិខាមានង ក៏ក្រោមនេះជាពោះតាំងคลាស់คลាស់ដែលខ្ញុំយកមកបញ្ជាក់ដើម្បីឲ្យហាងថាលោកយូបប្រហែលជារសនៅក្នុងសម័យពួកអាយកោនៃជំនឿរបស់យើងឯពោះតាំងទាំងនោះមានដូចតទៅទី1អាយុកាលរបស់លោកយូបមានទំនោរដូចជាមនុស្សដែលរសនៅក្នុងសម័យពួកអាយកោ គូពីយូបចំពុះ42ខ16ដល់17សម្ដែងថាក្រោយពីនោះមកយូបរស់នៅបាន140ឆ្នាំទៀតលោកក៏ឃើញកូនចៅខ្លួនតទៅដល់4ដំណនោះយូបស្លាប់ទៅដោយមានអាយុជាយឺនយូរហើយស្កប់ស្កល់នឹងជីវិតផងយើងដឹងថានៅសម័យពួកអាយកោនៃជំនឿរបស់យើងមនុស្សលោករស់បានអាយុវែងដូចលោកយូបដែរទី2លោកយូបបំពេញតួនាទីជាសង្ឃប្រចាំគ្រួសាររបស់លោក នៅក្នុងគម្ពីរយោបទាំងមូលយើងមិនឃើញកូនចៅស្អីស្អែលមានសំងឯណាផ្សេងទៀតទេហើយប្រព័ន្ធសំងដែលរៀបរាប់នៅក្នុងគម្ពីរលេវីវិន័យក៏មិនឃើញមាននយោជ័យនៅក្នុងគម្ពីរយោបដែរការនេះយើងអាចសន្និដ្ឋានបានថាគម្ពីរយោបមានមុនសម័យប្រព័ន្ធសំងបានចាប់ផ្ដើមកើតឡើងប្រព័ន្ធសំងកើតមានឡើងនៅសម័យព្រះគម្ពីរលេវីវិន័យទី3លោកអេលីផាសជាចៅរបស់លោកអេសាអ៊ូវពូលគឺត្រូវជាកូនច្បងបងអោសរបស់លោក គម្ពីរលោកកបាតចម្ពោះ36ខ10សំដែងពីសេចក្តីនេះថានេះជាឈ្មោះនៃពួកកូនចៅអេសាអូគឺអេលេផាសជាកូនអតដាប្រពន្ធអេសាអូនិងរីហ៊ូលជាកូនបាសម៉ាតប្រពន្ធអេសាអូអត្ថបទនេះសរបញ្ជាក់ឲ្យយើងសន្និដ្ឋានថាលោកយ៉ូបនិងលោកយ៉ាកុបរសក្នុងចំនួនជាមួយគ្នាកាន់ព្រះគម្ពីរយ៉ូបមិនមែនគ្រាន់តែនិយាយពីសេចក្តីពិតខាងវិញ្ញាណប៉ុណ្ណោះទេកាន់គម្ពីរនេះនិយាយពីសេចក្តីពិតផ្នែកទស្សនវិជ្ជាផងដែរ មានបញ្ហាជាច្រើនដែលតកតងនិងទស្សនវិជ្ជាដែលត្រូវលើកឡើងឱ្យដោះស្រាយនៅក្នុងព្រះកម្ពីយូបបញ្ហាទាំងនោះមានជាអាចដូចខាងក្រោមនេះ1ការព្រះកម្ពីយូបលើកឡើងនៅសំនួរដែលសួរថាហេតុអ្វីបានជាអ្នកបរិសុទ្ធច្រើនតែតទទួលរងគ្រោះ ខ្ញុំយល់ថាចម្លើយមានរៀបរាប់យ៉ាងពិសដានៅក្នុងព្រះកម្ពីយោបនេះតែម្ដងប៉ុន្តែទោះជាយ៉ាងនោះក៏ដោយខ្ញុំមានចំណឿថាព្រះកម្ពីយោបមិនមែនសុសេរឡើយដើម្បីបង្រៀនពីតํานាអ្នកសុចិរិតច្រើនតែទទួលរងតុកតែមិនយ៉ាងបំណោះឡើយអ្នកប្រាយកម្ពីភៀកច្រើនច្រើនប្រកាន់យកត្រឹមតែជំហរនេះ2កាន់ព្រះកម្ពីយោបសុសេរឡើយដើម្បីបន្ទោះដល់អង្គើកិច្កកលដែលសាស្តੰងធ្វើទាស់ជាមួយនឹងមនុស្សជាតិ3 កាន់ព្រះគម្ពីរយូបសរសេរឡើងដើម្បីបើកសម្ដែងឲ្យគេស្គាល់កិរិយាមិយិតពិតប្រក្រតរបស់លោកយូបដែលរອບខ្លួនលោកថាជាមនុស្សល្អ4កាន់ព្រះគម្ពីរយូបសរសេរឡើងដើម្បីបង្ហាត់បង្រៀនយើងស្ដីពីការអត់ធ្មត់លោកយ៉ាកុបសម្ដែងថាមើលយើងហៅពូអ្នកដែលទ្រាំទ្រថាជាអ្នកមានពូ ចុះអ្នករកគ្នាបានលឺនិយាយពីសក្តីអត់ធន់របស់លោកយូបតឲ្យក៏បានឃើញថាដល់ចុងបំផុតនោះព្រះអង្គម្ចាស់ទ្រង់មានប្រ h អទេមេតាករណានិងសក្តីអាណិតអាសូរពោពេញដែរគម្ពីរយ៉ាកុបជំពូក5ខ11សម្នួរដែលយើងគួរសួរថា តើលោកយុបមានសេចក្តីអត់ធ្មត់មែនឬបើលោកអ្នកចង់ដឹងចម្លើយពិតប្រាកដខ្ញុំហ៊ាននិយាយថាលោកយុបមិនមែនជាមនុស្សមានចិត្តអត់ធ្មត់ធម្មតាទេយើងនឹងពិចារណាមើលកិរិយារបស់លោកពិសេសនៅពេលដែលយើងធ្វើការបញ្ចប់ការសិក្សាគម្ពីនេះ5ខ្ញុំយល់ថាមូលហេតុធំបង្អោះដែលមានគេកត់ត្រាកាន់ព្រះគម្ពីយុបនេះមកគឺដើម្បីបង្រៀនឲ្យយើងស្គាល់ពីខ្លឹមសារពិតនៃការប្រែចិត្ត ប <STER> ល <Shepherd> ុកអ្នកមិនយល់ស្របជាមួយនឹងខ្ញុំកុំអាចតននិយាយថាមិនយល់ស្របអីចាំសិក្សាព្រះកម្ពីនេះឲ្យចប់សិនរួចហើយសឹមធ្វើការវិនិច្ឆ័យដោយខ្លួនឯងចុះកាលណាយើងនិយាយពីការប្រែចិត្តតាមធម្មតាយើងតែងតែនិយាយពីមនុស្សអាក្រក់ដែលបានប្រភេទកិរិយាណាមួយរួចហើយថ្ងៃណាមួយជំនោះប្រែចិត្តប្រែកំណត់មកដើរតាមកលលងធောវិញ ប្រតិហរដូចជាស្ដេចមណាស់ទេបានប្រព្រឹត្តអំពើអក្រក់រួចហើយបានប្រែចិត្តមករោគអំពើល្អរឿងនេះយើងបានសិក្សានៅក្នុងព្រះកម្ពីសញ្ញាាចរួចហើយខ្ញុំនិយាយម្ដងទៀតថាធម្មតាកាលណាយើងនិយាយពីការប្រែចិត្តគឺនិយាយពីការឈប់ប្រព្រឹត្តអំពើអក្រក់បែរមកធ្វើអំពើល្អប៉ុន្តែការប្រែចិត្តដែលនិយាយនៅក្នុងព្រះកម្ពីមិនមែនសុទ្ធតែនិយាយពីការប្រែចិត្ត ពីអង្គរអក្រក់ទេលោកសុលជាអ្នកស្រុកតើសសបានរាប់ប្រអម្ចាស់យេស៊ូថាជាស្រត្រូវធំបង្អអស់របស់លោកក្រោយមកទៀតលោកប្រាជិតពីកិរិយាប្រព្រឹត្តបែបនោះសិទ្ធីមួយរូបនៅស្រុកសានហ្វ្រង់ស៊ីសអាស៊ីស៊ីដែលទុកចិត្តលឺអង្គរល្អរបស់លោកព្រមប្រាជិតមកជឿប្រអម្ចាស់ព្រះយេស៊ូដែរមានមនុស្សម្នាក់ទៀតឈ្មោះជីរឹមខូលីដែលជាអ្នកស្វែងខូបនៅទីក្រុងញូយ៉កបានប្រាជិតមកជឿប្រអម្ចាស់ ព្រះយេស៊ូវដូចលោកទាំងពីរខាងលើករណីដូចខាងលើចាត់ទុកថាជាចម្ពូកប្រែចិត្ត២អង្គើអក្រក់មកឯអង្គើលល្អនៅក្នុងកាន់ព្រះគម្ពីរយ៉ូព្រះអង្គបានឬសមនុស្សអក្រក់រួចហើយបំរៀនពីការប្រែចិត្តទេក្នុងករណីផ្សេងទៀតព្រះអង្គបានធ្វើការយ៉ាងដូចនេះដែរប៉ុន្តែក្នុងព្រះគម្ពីរយ៉ូព្រះអង្គបានជិះឬមនុស្សមនុស្សដែលមានកិរិយាល្អ រោគអ្នកណាមកប្រៀបផ្ទឹមមិនបាននៅក្នុងព្រះគម្ពីរសញ្ញាចាស់ទាំងមូលបើតាមយើងធ្វើការវិនិច្ឆ័យបរិយមម្នាក់ដែលព្រះជាម្ចាស់កំពុងតែកាយឆ្នៃនេះប្រហែលជាមនុស្សដែលមានលក្ខណៈសម្បត្តិព្រមទាំងកិរិយាប្រព្រឹត្តសុចរិតចង់ស្មារនិងព្រះអម្ចាស់យេស៊ូគ្រីស្ទព្រះជាម្ចាស់បានជ្រើសរើសបរិយមម្នាក់នោះដើម្បីបញ្ជាក់ប្រាប់ថាជននោះទោះប្រព្រឹត្តអំពើល្អយ៉ាងដូច្នោះក៏ដោយចាំបាច់ត្រូវការប្រែចិត្តពីអំពើល្អរបស់ខ្លួន នៅពេលយើងធ្វើការបញ្ចប់ការសិក្សាព្រះកម្ពីយោបយើងនឹងឃើញលោកយោបព្រមប្រៃចិត្តទូបីលោកដឹងថាលោកជាមនុស្សល្អកដ ாய் នៅក្នុងកាន់ព្រះកម្ពីយោបជំពូក42ខ5ដល់ខ6លោកមានប្រសាសន៍ថាកាលពីដើមតិចាទូវងគមបានក្រាន់តែឮថ្លែងពីត្រង់បំណោះតែឥឡូវនេះផ្នែកទូវងគមបានឃើញត្រង់ជាក់វិញបានជាទូវងគមខ្ពើមដល់ខ្លួនហើយក៏ប្រៃចិត្តដោយក្រាបនៅក្នុងទូលីដីហើយនឹងផេះ អ្នកជឿគ្រប់រូបត្រូវហ៊ានសម្ដែងការស្មោះត្រង់ដោយលោកយូបសម្ដែងនៅក្នុងខខខាងលើនេះដែរបើលោកអ្នករៀនពីជីវិតរបស់លោកយូបលោកអ្នកត្រូវទទួលស្គាល់ថាទោះបីលោកអ្នកគិតថាខ្លួនអ្នកបានប្រព្រឹត្តល្អយ៉ាងណាក្តីយើងត្រូវហ៊ានមើលខ្លួនឯងឲ្យដូចជាព្រះដែលទ្រង់តូតមើលខ្លួនយើងពីប្រណិតរបស់ទ្រង់នៅជាពុទ្ធប្រណិតរបស់ព្រះជាម្ចាស់សក្ត័យសុចរិតរបស់យើងតែម្បានប្រៀបឧបមាដូចជាអោវក៏ខ្វក់តែប៉ុណ្ណោះទេយើងគ្រប់រូបត្រូវការប្រែចិត្តពីអំពើល្អរបស់យើង 목ទុកចិត្តលើព្រះយេស៊ូវវិញខាងលើជាលក្ខណៈព្រះគម្ពីរយោបដែលត្រូវនឹងសេចក្តីពិតខាងព្រលឹងវិញ្ញាណ។មយ៉ាងមួយទៀតខ្ញុំហ៊ានវិនិច្ឆ័យថាព្រះគម្ពីរយោបអាចរាប់បញ្ចូលក្នុងឯកសារទេសនវិជាបាន។ពីព្រោះមានអ្នកប្រាជ្ញជាច្រើនបានគាំទ្រការវិនិច្ឆ័យនេះដែរលោក Thondison បានប្រសិទ្ធនាមハウគម្ពីរយោបនេះថាជាឯកសារគំណាប់ល្អបំផុតក្នុងអសរសិលពីចាស់បុរាណ។ ចំណែកអ្នកប្រាជ្ញ Thomas Colley ជាទស្សនវិទូជនជាតិ Scotland មានប្រសាសន៍ថាសម្ណេពីចាស់បុរាណដែលល្អបំផុតគឺកំពីយូបចំណែកទេវវិទូ Martin Luther មានប្រសាសន៍ថានៅក្នុងព្រះកំពីមានមានកំពីណាដែលសរសេរកំណាប់ល្អជាងកំពីយូបទេលើសពីនោះតទៀតបណ្ឌិត Moorehead មានប្រសាសន៍ថាការព្រះកំពីយូបគឺជាបទកំណាប់ដែលសរសេរគណិតខ្ពងខ្ពស់បំផុតដល់ក្នុងអសដ៏សិលរបស់សកលលោក ក្លូនក្លៀដែលយកមករៀបរាប់នៅក្នុងព្រះកម្ពីយោបមានទំហំធំធេងដែលសម្តែងអំពីឆាកទស្សនវិជ្ជានៃឋានសួគ៌ឲ្យនឹងផែនដីប៉ុន្តែសូមកត់ចំណាំដែរថាទោះបីហេតុការណ៍នៅក្នុងព្រះកម្ពីយោបយើងមើលទៅមានន័យពីឋានសួគ៌នឹងផែនដីក៏ពិតមែនរឿងនោះមិនមែនជារឿងប្រេងទេព្រះកម្ពីយោបជាកំណត់ហេតុប្រវត្តិសាស្ត្រដែលកត់ទុកនៅក្នុងព្រះកម្ពីបើតាមកម្ពីអេសេគីលជំពូក14ខ14និងខ20 យ៉ាកុបចំពุก5ខ11សព្វពលមានប្រសាសន៍ពីកម្ពីយូបថាជាប្រវត្តិសាស្ត្របើតាមសេចក្តីដែលលោកសសេរនៅក្នុងកុម្ពីកូរិនថូខ្សែទី1ចំពุก3ខ19ម្តែប៉ុណ្ណោះព្រះកម្ពីយូបជាកម្ពីដែលអ្នកនិពន្ធបច្ចុប្បន្ននេះយកមកប្រើដើម្បីសម្ដែងពីសេចក្តីពិតដែលមានបង្កប់នៅក្នុងចិត្តមនុស្សគ្រប់រូបម្ដងនោះគេបានយកសំណេរដែលសសេរជាលក្ខណៈកម្ពីយូបទៅសម្ដែងជាល្ខោននៅសាលមហោស្រពដរធំនៅទីក្រុងញូវយ៉ក ពេលនោះមានមនុស្សជាច្រើនចូលទេសនាឲ្យគេរាប់ថាជារឿងដ៏ល្អជាទីបំផុតអ្នកនិពន្ធរឿងនោះគឺលោក Walls ហើយនិងលោក Abbo Maclesh លោកទាំងពីរបានប្រៀបធៀបរឿងរបស់លោក Job ទៅនឹងរឿងរបស់មនុស្សក្នុងសម័យយើងនេះ បតាមគំយល់ការវិនិច្ឆ័យរបស់អ្នកនិពន្ធទាំងពីររូបមិនត្រូវឲចំក្លឹមសាដោយមានសម្ដីនៅក្នុងព្រះគម្ពីរយូបទេអ្នកនិពន្ធយល់ស្របថាមនុស្សលោកស្ថិតនៅក្នុងភាពអសង្ឃឹមក្នុងជីវិតមែនប៉ុន្តែលក្ខណៈមនុស្សបច្ចុប្បន្ននេះឲ្យនឹងលោកយូបមានលក្ខណៈខុសគ្នាឆ្ងាយណាស់នៅក្នុងព្រះគម្ពីរយូបសម្ដីពីមនុស្សសម័យនោះថាមានបុរសម្នាក់យល់ដឹងពីវឌ្ឍនមានរបស់ព្រះជាម្ចាស់គង់នៅលើផែនដីនេះលោកគ្រាន់តែមិនដឹងថាហេតុអ្វីបានជាព្រះជាម្ចាស់ឲ្យលោករងទុក្ខ លោកយូបរាប់ខ្លួនលោកថាជាមនុស្សល្អបរិសិទ្ធតែត្រូវរងទុកដោយមនុស្សអាក្រក់ដែរនៅពេលលោកយូបជួបទុក្ខលំបាកលោកចង់យករឿងក្តីរបស់លោកទៅប្តឹងផ្ដាល់ដល់ព្រះជាម្ចាស់ដោយអះអាងថាលោកជាមនុស្សសុចរិតប៉ុន្តែនៅពេលដែលលោកចូលទៅចំពោះវត្តមានរបស់ព្រះជាម្ចាស់ទៅលោកដឹងខ្លួនថាលោកត្រូវការប្រែចិត្តពីអំពើល្អរបស់លោកសាច់រឿងរបស់មនុស្សនៅក្នុងសម័យទំនើបនេះមិនដូចរឿងរបស់លោកយូបទេ គ្រូពេតខាងជំងឺផ្លូវចិត្តគេបានតូនដល់ពុកម្ដាយថាសពថ្ងៃនេះក្មេងៗមានកិរិយាខូខៅដោយសារម្ដាយមិនស្រឡាញ់វាឲ្យខ្លាំងកាលវានៅជាកូនងាយនៅឡើយចំពោះមតិខ្ញុំវិញខ្ញុំយល់ថាសពថ្ងៃឪពុកម្ដាយទម្រឹះកូនហ៊ូពេកបានជាមានកិរិយាឆ្លើយចលឹះបឺសដូចយើងឃើញមាននៅក្នុងសង្គមសពថ្ងៃនេះ ខ្ញុំយល់ថាពុកម្ដាយគួរតែបង្ហាត់បង្រៀនឲ្យកូនក្មេងចេះហារដោយស្លាប់ខ្លួនឯងខ្លះផងទើបត្រឹមត្រូវកាលណាខ្ញុំនិយាយយ៉ាងដូចនេះមានគេចោលប្រកាន់ខ្ញុំថាពុកម្ដាយបោះបងចោលកូនរបស់ខ្លួន ខ្ញុំសារភាពថារឿងនេះមានមួយកម្រិតធំដែរប៉ុន្តែកិរិយាអាក្រក់របស់មនុស្សសពថ្ងៃនេះមិនមែនសុទ្ធតែកើតមកពីពុព្ភវដាយមិនឆ្លាញ់កាលពីគេនៅក្មេងទេមនុស្សសម័យឥឡូវធ្វើខុសរួចហើយឆ្លើយដាក់អ្នកដតេយពូលគេមិនព្រមទទួលស្គាល់ថាខ្លួនល្ងង់ខ្លួនគ្មានសមត្ថភាពមនុស្សឥឡូវតែងតែបន្ទោសដល់អ្នកដតេយពីកំហុសរបស់ខ្លួនមិនហើយយើងមានព្រះមេអង្គដែលព្រមទទួលអំពើបាបរបស់យើងបើលោកអ្នកមិនព្រមទទួលស្គាល់ថាលោកអ្នកជាមនុស្សមានបាបរួចហើយបា មរោព្រះអង្គសំគ្រោះនៃយើងទេយើងចេះតែចោតប្រក័នដល់មនុស្សដតីទៀតទាំងខុសរឿងខ្ញុំយល់ថាជុនដែលមិនព្រមទទួលស្គល់ខ្លួនឯងថាមានបាបបែជាចោតប្រក័នដល់ពួកម្ដាយជាអ្នកមានគុណទៅវិញជុននោះជាជុនកម្រិតទីបំផុត ស so ត so ្វថ្ងៃនេះយើងឃើញមនុស្សពាកច្រើនធ្វើខុសខ្លួនឯងហើយឆ្លើយដាក់អ្នកដទៃមនុស្សសម័យថ្មីនេះមានបញ្ហានៅក្នុងចិត្តហើយបញ្ហាដែលមាននៅក្នុងចិត្តគេគឺអំពើបាបមនុស្សសម័យថ្មីមិនទៅទួស្គលថាខ្លួនមានអំពើបាបទេដូច្នេះហើយបានជាគេមិនអាចរោគសក្តិ shock ឃើញក្នុងអវ័យអវ័យដែលគេកំពុងតែស្រេកឃ្លានប្រាថ្នាចង់បាន កេស៊ូយោគសម្ភារៈនៃការរស់នៅបែបមិនស្គាល់ព្រះជាម្ចាស់មកធ្វើជាផ្លូវនៅក្នុងជីវិតរបស់ខ្លួនមនុស្សឥឡូវធ្វើអ្វីៗទាំងអស់ដើម្បីសុវត្ថិភាពខ្លួនឯងខ្ញុំឮគ្រូគងវិលម្នាក់អธิบายថាគាត់ស្គាល់បរោះម្នាក់ដែលមានកងតាក់ភ្លើងចំនួន125គ្រឿងនៅក្បែរក្បាលតំបន់នេះគាត់អាចបញ្ជាភ្លើងក្នុងផ្ទះក្រៅផ្ទះរោងឡានរបស់គាត់ហើយកាន់តែផ្សេងផ្សេងទៀតដោយសារកងតាក់ទាំងប្រមាណដែលមាននៅក្បែរក្រេដេ ខ្ញុំគិតថាបើយើងគ្រប់រូបអាចមានសមត្ថភាពធ្វើទៅបានមនុស្សសត្វថ្ងៃនេះមានលក្ខណៈមិនខុសពីបរិសម្នាក់នោះទេមនុស្សយើងគ្រប់រូបទោះខ្ញុំទោះគេសុទ្ធតែត្រូវការភៀបកក់ក្តៅនៃជីវិតនេះអាចមានលក្ខតិភាពផ្ដោដល់សម្បកកាយរបស់យើងមនុស្សសម័យថ្មីនេះមានលក្ខណៈខុសពីមនុស្សជំនាន់លោកយ៉ូបមនុស្សសម័យថ្មីមិនទទួលស្គាល់ថាមានព្រះជាម្ចាស់គង់នៅលើផែនដីនេះទេគេមិនទទួលស្គាល់ថាព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទជាព្រះដែលគេអាចពឹងពាក់បាន លោកយូបមានស្មារតីដឹងចនិចថាមានព្រះជាម្ចាស់គង់នៅលើផែនដីហើយលោកក៏ទុកចិត្តដល់ព្រះអង្គនោះដូច្នេះហើយបានជាព្រះជាម្ចាស់យកលោកយូបទៅកិននិងតបលកិនស្រូវរួចហើយលោកនៅតែដឹងថាមានវត្តមានរបស់ព្រះអង្គព្រះជាម្ចាស់ដកហូតអស់ទាំងសុខភាពដកហូតអស់ទាំងទ្រព្យសម្បត្តិដែលលោកមានដើម្បីឲ្យលោកយូបមានតំណែងតំណងជាមួយនឹងព្រះអង្គផ្ទាល់ មនុស្សសម័យថ្មីទូបីយកទៅកាន់នឹងតបាល់ថ្មបុកនឹងក្បាលក្ដឿងនៅតែមិនព្រមជំរុះកអែលបាបរបស់ខ្លួនតរតែសោះ គេជាជួបប្រទះនឹងទុកលំបាកគេក្រំតែភ័យបុកពូស្ទើរលួសពលឹងទៅប្រណោះប៉ុន្តែបន្ទាប់ពីភ័យបុកពូលួសពលឹងហើយគេငើបឡើងអួតអាងយ៉ាងក៏ខោតតទៅទៀតអ្នកកាន់សាសនាគេជំនួសលអអាចកាន់សាសនាណាក៏បានរួមទាំងសាសនាគ្រិស្តផងអ្នកកាន់សាសនាគ្រិស្តមិនប្រုံးជំនួសកអែលបាបរបស់ខ្លួនដែរអ្នកកាន់សាសនាគ្រិស្តបានត្រឹមតែដើជិតដល់ទ្វារឋានសួគ៌ប្រណោះ យើងមិនមែនក្រន់តែអាចនិយាយថាប្រោនម្ចាស់អើយប្រោនម្ចាស់អើយយើងបានរួចពីបាបនោះទេយើងត្រូវទទួលជួរដល់ប្រោនម្ចាស់យេស៊ូថាទ្រង់ជាអង្គសង្គ្រោះតបិទ្ធទ្រង់សុគត់ចំនួនយើងហើយបើលោកអ្នកមិនព្រមចាប់ផ្ដើមពីចំណុចដែលប្រោនម្ចាស់ព្រះយេស៊ូសុគត់នៅលើជើងឆ្កាងចំនួនបាបលោកអ្នកទេយើងមិនអាចចាប់ផ្ដើមដើរជាមួយប្រោនម្ចាស់យេស៊ូពីចំណុចណាផ្សេងទៀតបានឡើយ ខ្ញុំចំណាយពេលនយោជន៍ក្នុងសិក្ដីផ្ដើមនៃការសិក្សាកាន់ព្រះកម្ពីយោបយ៉ាងវែងពីព្រោះខ្ញុំយល់ថាហេតុការណ៍នេះជាការសំខាន់ណាស់លោកយោបមានស្មារតីយល់ដឹងជាប្រចាំ តាមមានវត្តមានរបស់ព្រះជិមាចាស់សំបីក្នុងពេលដែលលោកឆ្លងកាត់ទុកលំាកណ្តោយលោកមិននੰដ៉ែតអណ្តូងដូចជាមនុស្សសម័យបច្ចុប្បន្នដែលបណ្តោយឲ្យខ្សែជីវិតរបស់ខ្លួនអណ្តែតរសាយក្នុងមហាសកលគ្មានកោះគ្មានត្រើយនៅលើនីវជីវិតហេតុការដែលធួរឲ្យលោកយោបឆ្ងល់គឺសំណួរដែលលោកសួរថាបើលោកជាមនុស្សល្អប៉ុណ្ណឹងដែរហេតុអ្វីបានជាព្រះជិមាចាស់បណ្តោយឲ្យលោកឆ្លងកាត់ទុកលំាបែបនេះលោកយោបមិនតាន់ដឹងថាលោកចាំបាច់ត្រូវការប្រែចិត្តដែរទេទោះបីលោកជាមនុស្សល្អក៏ដោយ លោកដឹងខ្លួនថាចាំបាច់ត្រូវការប្រែចិត្តពីព្រះជាម្ចាស់ទ្រុងជួបជាមួយនឹងលោកផ្ទាល់ឥឡូវសូមយើងសិក្សាព្រះកម្ពីយោបដោយលំអិតដូចតទៅចម្ពោះមួយឯចម្ពោះមួយនេះសំដိုင်းអំពីការសំដែងឆាកឋានសួរនៅលើផែនដីស្រុកអ៊ូសពីយោបចម្ពោះមួយខមួយនៅស្រុកអ៊ូសមានបរិយោភរិយាឈ្មោះយោបជាអ្នកគ្រប់លាក់ហើយទៀងត្រង់ដែលគោរពកោតខ្លាចដល់ព្រះក៏ចេះចេញពិសីអក្រក់ ស្រុកអ៊ូស្ថិតនៅគន្លែងមួយក្នុងតំបន់ម៉ាចំបូប៊ីាយើងមិនអាចដឹងជាប្រកាសថាភូមិណាស្រុកណាជាស្រុកអ៊ូសបានទេបើតាមប្រវត្តិវិទូមួយរូបដែលរស់នៅក្នុងសតវតីទី4គឺលោក Josephus លោកមានប្រសាសឲ្យតម្រុយដល់យើងពីស្រុកអ៊ូសនីសក្នុងគម្ពីរលោកក្បាត់ចម្ពោះ10ខ20ដល់ខ23យើងឃើញថាកូនរបស់លោកអេឡាំដែលត្រូវជាចៅរបស់លោកសឹមមានមនុស្សម្នាក់ឈ្មោះលោកអ៊ូស លោកគូពីលោកកបាច់ពួក22ខ20ដល់ខ21យើងឃើញថាលោកប៊ូសឬលោកអ៊ូសត្រូវជាកូនច្បងបងអស់របស់លោកណាកូហើយត្រូវជាបងប្រុសរបស់លោកអប្រាហាំលោកយូសិហ្វុសមានប្រសាសន៍ប្រាប់យើងថាលោកអ៊ូសគឺជាអ្នកសង់ទីក្រុងដចាស់បំផុតឈ្មោះទីក្រុងដាម៉ាស់ នៅក្នុងប្រវត្តិសាស្ត្ររបស់មនុស្សជាតិតាំងពីមនុស្សជាតិធ្លាប់មាននៅលើផែនដីនេះទីក្រុងដាម៉ាស់ជាទីក្រុងមួយដែលមានមនុស្សរស់នៅតាំងពីសម័យមនុស្សចេះភគុំគ្នារស់នៅក្នុងទីក្រុងបើតាមយោបល់ខ្ញុំខ្ញុំហ៊ានសន្និដ្ឋានថាលោកយ៉ូបរស់នៅក្នុងតំបន់មួយម្ដុំទីរហោឋានប្រទេសសេរីទីរហោឋានប្រទេសសេរីជាកន្លែងដែលព្រះអម្ចាស់យេស៊ូវបញ្ជួនសាវកប៉ុលឲ្យទទួលការຝឹកហ្វឺនមុននឹងបំរើព្រះអម្ចាស់ មុននឹងព្រះជាម្ចាស់តាំងបាវបម្រើរបស់ទ្រង់ឲ្យបម្រើទ្រង់ទ្រង់តែងតែបញ្ជូនឲ្យទៅរៀននៅมหาวิทยาลัยទីរ ਹਾ តានជាមុនសិនទីរ ਹਾ តានរបស់លោកអ្នកហើយនឹងទីរ ਹਾ តានរបស់ខ្ញុំប្រហែលជាមានលក្ខណៈខុសគ្នាប៉ុន្តែព្រះជាម្ចាស់ប្រើបົດពិសោធនៅទីរ ਹਾ តានដើម្បីបង្ហាត់បង្រៀនយើងឲ្យចេះបម្រើព្រះអង្គក្នុងព្រះគម្ពីរបានសម្ដែងថាលោកយូបជាមនុស្សគ្រប់លក្ខហើយទៀងត្រង់ គ្រប់លក្ខណ៍នៅក្នុងនេះដែលលោកមានតំណែងយ៉ាងបរិសុទ្ធជាមួយនឹងព្រះអង្គរីឯការទៀងត្រង់គឺលោកស្អប់អំពើអាក្រក់យោបជាពួកមួយខ២ដល់ខ3លោកបង្កើតបានកូនប្រុស7និងកូនស្រី3លោកមានជាង7000អូត3000គូ500នឹមនិងលីញី500ក៏មានបាវប្រៀបយ៉ាងសន្ធឹកបានជាលោកធំជាអអស់ទាំងមនុស្សនៅប្រទេសខាងកើតលោកយោបជាមហាសេដ្ឋីមួយរូប កូនរបស់លោករសនៅដោយសក្សាណគ្រួសាររបស់លោករសនៅដោយមានសុភមង្គលយ៉ាងបរិបូរណ៍បើយើងប្រៀបធៀបទ្រព្យសម្បត្តិរបស់លោកយ៉ូបនៅក្នុងសម័យដើមមកនឹងមហាសិទ្ធិសត្វថ្ងៃនេះយើងអាចគូពមហាសិទ្ធិចំនួន3រូបនៅសហរដ្ឋអាមេរិកគឺលោក Henry Ford លោក John Rockefeller និងតកែក្រុមហ៊ុនប្រេងនៅរដ្ឋ Texas 3រូបទៀតតើបមានទ្រព្យសម្បត្តិស្មើនឹងសម្បត្តិរបស់លោកយ៉ូប โยบជំព <externals> ូក1ខ4ឯកូនប្រុសប្រុសរបស់លោកគេតាំងជប់លៀង <confirmed> គ្នានៅផ្ទះគេរៀងខ្លួនតាមវេនគេក៏ចាត់ឲ្យទៅហៅប្អូនស្រីគេទាំង3ឲ្យមកបរិភោគជាមួយគ្នាកំពីសំដែងថាកូនប្រុសស្រីរបស់លោកโยบព្រមទាំងលោកโยบមានទ្រព្យសម្បត្តិខ្លាំងណាស់ទោះមានដល់កម្រិតនោះក៏ដោយលោកនៅតែមានការកោតខ្លាចដល់ព្រះជាម្ចាស់โยบជំពូក1ខ5 លោកកាលបានជប់លៀងគ្នារួចហើយលោកយូបក៏ចាត់ទៅញែកគេចិញ្ចិក្រុមហ៊ុនរួចក្រោកឡើងពីពលឹមស្រាងថ្វាយដង្វាយដុតតាមចំនួនកូនទាំងប្រមាណដោយនឹកថាករែងកូនអញបានធ្វើបាបហើយមានចិត្តលះចោលព្រះយ៉ាងណាលោកតែងធ្វើដូច្នេះជាដរាបលោកយូបយល់ថាលោកមិនចាំបាច់ធួអ្វីទៀតទេពីព្រោះលោកមានតំណែងតម្ងន់ល្អជាមួយនឹងព្រះជាម្ចាស់ហើយលោកព្រួយបារម្ភតែម្យ៉ាងគឺពីកូនរបស់លោក ក្រែងលោកេមិនបានមានតំណាក់តំណងល្អជាមួយព្រះជាម្ចាស់ដូចរូបលោកឥឡូវឆាកទី1ជាឆាកល្អប្រសើរប្រពៃបានត្រូវកន្លងផុតទៅហើយទុបីនៅក្នុងครัวសាដ៏ស្ដុកស្ដំលោកយូបនៅតែភ័យព្រួយពីអតីតចរិតរបស់កូនលោកលោកខ្លាចតែកូនលោកមិនបានកោតខ្លាចដល់ព្រះជាម្ចាស់ដូចជារូបលោកផ្ទាល់សប្ដាហ៍ថ្ងៃមានឧប وق ម្ដាយច្រើនណាស់ដែលមានការភ័យព្រួយពីអនាគតរបស់កូន កូនខ្លះបានរស់នៅដោយកន្ទងធោះកូនខ្លះរស់នៅប្រកបដោយកន្ទងនង្គលគឺគេអាងកាប់អាងចាក់អាងស៊ីអាងផឹកអាងแซបគប់គ្រឿងញៀនជាដើមជាការអកុសលឪពុកម្តាយច្រើនណាស់ដែលមិនបានស្គល់ផ្លូវទៅរកវិធីដោះស្រាយសម្រាប់អនាគតរបស់ខ្លួនលោកយុបលោកតែងតេយកកូនរបស់លោកថ្វាយដល់ព្រះជាម្ចាស់ពីព្រោះលោកជឿថាជាដំណោះស្រាយដល់ល្អបំផុត ដោយសារឪពុកម្ដាយជាច្រានមិនស្គាល់ផ្លូវដែលត្រូវដោះស្រាយកូនរបស់ខ្លួនបានជាទុករបស់គេជាតែមានងុំរៀងរាល់ថ្ងៃនៅក្នុងជីវិតលោកយ៉ូបដឹងថាត្រូវយកកូនលោកទៅចំពោះព្រះជាម្ចាស់ព្រមទាំងថ្វាយទាំងវាយដុតផង់ហើយទាំងវាយដុតនោះគឺសម្ដែងពីអងព្រះយេស៊ូគ្រីស្ទលោកយ៉ូបពិតជាអ្នកស្ម័គ្ររបស់ព្រះជាម្ចាស់មែន ដ so ែលយើងឆ្លេះការសិក្សាព្រះគម្ពីរយោបត្រឹមនេះសិនចុះទម្រាំយើងជួបគ្នាលើកក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មម្ដំដល់លោកអ្នកបងប្អូនគ្រប់គ្រគ្រប់គ្នាដែលជាមួយនឹងព្រះពិតជាប្រ ತ್ಯ អ្នកនឹងព្រះយេស៊ូជាមនខាន